បាទសូមជម្រាបសួរអរឡងបងប្អូនមនុស្សលោកយើងស្ថិតដាក់កណ្ដាងទុកវេទនីមួយដែលខ្លាំងបំផុតដល់ពីប៉មែនតានហ៊ីនមីយ៉េអំពីជំងឺកូវីដ-19មិនមែនតែសុខភាពយើងទេប៉ុន្តែផែនដីទាំងមូលមនុស្សលោកគ្រប់គ្នាគ្រប់ប្រទេសស្ថិតដាក់កណ្ដាងទុកវេទនីមួយមនុស្សរាប់លានអ្នកបានស្លាប់ទៅហើយអ្នកជំងឺរាប់លានអ្នកទៀត អមានហុកបាយអមានការងារធ្វើអមានអីសោះនេះគឺជាបញ្ហាមួយដែលធំបំផុតសម្រាប់មនុស្សលោកយើងគ្រប់ទីកន្លែងបន្តែគេខ្ញុំចង់លើកទឹកចិត្តមួយឲ្យលោកអ្នកបងប្អូនសូមដឹងថាសេចក្តីស្លាប់ទុក្ខវេទនានិងសេចក្តីឈឺចាប់មិនមែនជាទីបញ្ចប់នៃលោកនេះទេសេចក្តីស្លាប់ទុក្ខវេទនា សេចក្តីឈឺចាប់មិនមែនជាទីបញ្ចប់នៃជីវិតណាក៏ណាងលោកនេះនោះទេបាទយើងមានជំនឿអនដាជឿព្រះមច្ចាយេស៊ូគ្រីស្ទយើងមានជំនឿថានៅពេលយើងស្លាប់នៅពេលរូបកាយរបស់យើងស្លាប់វិញ្ញាណរបស់យើងឡើងទៅឋានសួគ៌ភ្លាមណាមៃនៅឋានសួគ៌ជាមួយព្រះមច្ចាយេស៊ូគ្រីស្ទនេះគឺជាជំនឿរបស់យើងនេះគឺជាសេចក្តីសង្ឃឹមរបស់យើងយើងជឿជាក់ថាព្រះយេស៊ូ ត្រង់នឹងយើងមកជាលើកទី2នៅលើផែនដីយើងនេះត្រង់យើងមកមិនមែនជាទីរកទេមិនតែត្រង់យើងមកជាព្រះដែលពូជាងគេខ្លាំងជាងគេពោពេញតដោយអំណាចពោពេញតដោយសេរីរុងរឿងរបស់ត្រង់នេះគឺជាជំនឿរបស់យើងនេះគឺជាសេចក្តីសង្ឃឹមរបស់យើងហើយអស់អ្នកដែលនៅជាមួយព្រះយេស៊ូវនៅឋានសួគ៌នឹងត្រង់មកវិញជាមួយព្រះអង្គហើយនឹងបានទទួលរូបកាយថ្មី ហើយរូបកាយថ្មីនឹងអត់មានភាពខ្សោយទេអត់មានជំងឺអត់មានអីមានកម្លាំងដែលសារជារូបកាយថ្មីនេះគឺជាព្រះបន្ទូលសារនៃអរបស់ព្រះជាម្ចាស់សម្រាប់អស់លោកអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទសម្រាប់អស់អ្នកដែលស្លាប់ទៅហើយបើយើងនឹងបានរូបកាយថ្មីហើយយើងនឹងរស់នៅលើផែនដីថ្មីព្រះយេស៊ូវទ្រង់នឹងបង្កើតផែនដីនិងឋានសួគ៌ថ្មី ហើយយើងដែលជឿព្រះយេស៊ូវគ្រីស្ទយើងនឹងរស់នៅលើផែនដីថ្មីនឹងជាមួយព្រះយេស៊ូវគ្រីស្ទហើយនៅផែនដីថ្មីនឹងអត់មានភាពអាក្រក់អត់មានសេចក្តីស្លាប់អត់មានជំងឺអត់មានបញ្ហាទាល់តែសោះមានតែសេចក្តីស្រឡាញ់មានតែសេចក្តីសុខសាន្តមានតែព្រះវត្តមានរបស់ព្រះមច្ឆាយេស៊ូវគ្រីស្ទមានសុភមង្គលនៅលើផែនដី ផែនដីថ្មីនឹងនេះគឺជាជំនឿរបស់យើងនេះគឺជាសេចក្តីសង្ឃឹមរបស់យើងនេះគឺជាព្រះបន្ទូលសារនៃអរបស់ព្រះអង្គក្នុងព្រះគម្ពីររបស់ទ្រង់យើងនឹងរស់នៅលើផែនដីថ្មីជាមួយព្រះយេស៊ូវហើយយើងនឹងទទួលបេសកកម្មថ្មីជាមួយព្រះអង្គយើងរស់អស់កលជានិច្ចជាមួយព្រះយេស៊ូវនៅលើផែនដីយើងនេះផែនដីថ្មីហើយត្រូវនឹងប្រទានបេសកកម្មថ្មីសម្រាប់យើងទាំងអស់គ្នាធ្វើសម្រាប់ទ្រង់ បាទនេះគឺជាសេចក្តីសង្ឃឹមរបស់អ្នកដែលជឿព្រះយេស៊ូវដូច្នេះនៅពេលយើងមើលនៅជុំវិញយើងហើយយើងគិតតំពីមនុស្សច្រើនស្លាប់អត់មានអីហូបវាពិបាកសម្រាប់ជីវិតរបស់យើងជីវិតរបស់យើងវាពិបាកមែនប៉ុន្តែព្រះយេស៊ូវទ្រង់គង់នៅជាមួយយើងហើយទ្រង់មានជីវិតថ្មីសម្រាប់យើងបើមានមនុស្សម្នាក់ដែលស្លាប់ខ្ញុំនិងមើលខ្ញុំអត់បានទទួលស្គាល់ព្រះយេស៊ូវជាព្រះយេស៊ូវគ្រីស្ទជាព្រះសង្ឃរួច សូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំសូមអរមកហើយសូមអធិដ្ឋានតាមខ្ញុំអព្រះយេស៊ូវគ្រីស្ទសូមអត់ទោសឲ្យខ្ញុំដែលសារអំពើបាបរបស់ខ្ញុំខ្ញុំដឹងថាខ្ញុំឃ្លាតឆ្ងាយពីទ្រង់ដែលសារអំពើបាបខ្ញុំខ្ញុំទទួលទ្រង់ ជាព្រះសង្គ្រោះខ្ញុំជាព្រះអម្ចាស់នៃជីវិតខ្ញុំសូមជួយខ្ញុំដើរតាមទ្រង់អស់មួយជីវិតខ្ញុំទុកចិត្តលើទ្រង់ដើម្បីជួយខ្ញុំក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទខ្ញុំអធិដ្ឋានអេមែនបានអ្នកណាបានអធិដ្ឋានពាក្យអធិដ្ឋានតាមខ្ញុំបែបហ្នឹងអ្នកនេះបានទទួលការលើកលែងទៅហើយ បានទទួលជីវិតថ្មីហើយសូមរកគ្រីស្ទបរិសុទ្ធម្នាក់ឬក៏មួយក្រុមដើម្បីស្គាល់ថែមទៀតអំពីព្រះយេស៊ូវ
Bà Giê-xu thường bàn riêng chăm ảnh kết là ổ sẵn mạng dương. Tốt bài chìa, dương trâu chlang kát tục vệ thân nê cựu bà phết kết đòi. Bà thường cùng nào chung mùa dương, đồng bài lướt đài rồi bà dương, đồng bài kà tia dương, đồng bài bà tiên, avoiding all our dương. Đồng bài riêng chăm con lành mùi, nào thàn xu chung mùi thường. Hãy riêng chăm basic kết cầm mùi, nào lướt phản đài thamai chung mùi thường đài. Bà xông ạc ngôn, hãy xông like, hãy xông nâng share.